ួស្ដីមិត្តអីទាំងអស់គ្នាសួស្ដីជនរួមភាសាអញ្ចឹងថ្ងៃនេះយើងមកជួបគ្នានៅក្នុងមេរៀនថ្មីគឺមេរៀនទី20ចំណងជើងថាម៉េចកូនមេរៀនកូនចាំបាទល្អណាស់អញ្ចឹងចំណងជើងមេរៀនគឺមេរៀនកូនចាំតើចាំមេរៀនអ្វីដែលគេនឹងយកមកនិយាយអញ្ចឹងនៅក្នុងមេរៀននេះអ្នកទាំងអស់គ្នាកូនសិស្សលោកគ្រូនឹងនាំកូនឲ្យចេះអានពាក្យអានលបានិងអានសូត្រក៏ដូចជាមេសូត្របាទនឹងពាក្យទាំងឡាយអញ្ចឹងមុននឹងលោកគ្រូនាំកូនទៅអានពាក្យហើយនឹងមេសូត្រកូនក៏លេចមកមើលរូបណានៅក្នុងមេរៀនរបស់យើងតើកូនឃើញរូបអីខ្លះកូនឃើញក្មេង2នាក់បាទក្មេង2នាក់ទៅស្លៀកពាក់កៅអីកូនទៀតនេះកៅរៀនកូនណាជាអីជាសិស្សសាលាអញ្ចឹងកូនគិតថាគាត់មកពីរៀនឬក៏គាត់ទៅរៀនមកពីរៀនបាទមកពីរៀនកំពុងតែនិយាយគ្នាផងណាឆ្កាដៃឆ្កាជើងមិននឹងចង់ប្រាប់អីគេមិនណាបាទដូចជាចង្អុលផងកូនណាចង្អុលអីកូនគិតដូចមិនចង្អុលអីដឹងហើយបានលោកគ្រូបាទលោកគ្រូស្មានគឺចង្អុលពីទឹះមកទៅមុខទៅក្រោយអញ្ចឹងណាទឹះជើងត្បូងអីហ៎បាទហើយឃើញរូបអីកូនរូបអីទៀតឃើញឪពុកម្ដាយបាទឪពុកម្ដាយក៏នៅអង្គុយនៅទីនោះតែនៅចាំមើលផ្លូវកូនមកពីរៀនកូនណាអូឆ្កែហើយដាប់នេះមួយទៀតបាទច្រើនណាកូនរូបទេសភាពចិត្តជុំកូនណានៅទីជនបទផ្ទះរបស់គេហ្នឹងអញ្ចឹងលោកគ្រូនឹងនាំកូននិងអ្នកទាំងអស់គ្នាទៅអានមេសូតទាំងអស់គ្នាបាទអញ្ចឹងយើងប្រឹងប្រែងស្ដាប់ហើយនឹងហាត់អានតាមបាទមេសូតមេសូតបតកាកតិបតកាកតិបាទបនឹងទៅអានថាបតបាទបនឹងទៅបនឹងទៅអានថាបតអូគុនថាថាថ្មីគុនណាបនឹងទៅអានថាបតបនឹងទៅអានថាបតបាទបតទៅណាមិនបកគេតែបតអញ្ចឹងកាកតិកអាកានឹងកកាកអានថាកតអេតិអញ្ចឹងបតកាកតិបាទល្អណាស់អញ្ចឹងអ្នកគ្នាស្ដាប់ហើយអានតាមម៉ែឲ្យស្ដាប់ខ្ញុំម៉ែឲ្យស្ដាប់ខ្ញុំលោកគ្រូអត់អានអើយទេកូនពីព្រោះភាសាខ្មែរស្រៈអើគឺផ្សេងស្រៈអើគឺសាំងប៉ុន្តែអ្នកតសេអ្នកតែងឬក៏យ៉ាងម៉េចទេបានជាច្រឡំហ្នឹងគូណាឬក៏គេចង់អានអើទៅជាអើដែរមិនដឹងតែពិតពួកអទេអើយកឲ្យអើគេសេស្រៈអើមួយទីគូណាចឹងលោកគ្រូនាំកូនអានតាមតែអក្សរទេគូណាឲ្យត្រូវភាគច្រើនចឹងម៉ែឲ្យស្ដាប់ខ្ញុំម៉ែឲ្យស្ដាប់ខ្ញុំជួនកាលអអហ្នឹងគេទៅជាឧទាហរណ៍ចឹងម៉ែឲ្យម៉ែឲ្យឬក៏ម៉ែអើយម៉ែអើយម៉ែឲ្យពុកឲ្យកូនសុំពុកឲ្យកូនសុំចង់អល់ទិសប្រាប់ចង់អល់ទិសប្រាប់បាទទិសប្រាប់តាមដែលកូនរៀនតាមដែលកូនរៀនពុកព្រៀនម៉ែប្រាប់ពុកព្រៀនម៉ែប្រាប់ថាបើនឹងរាប់ថាបើមិនរាប់មិនមិនណាកូននឹងនឹងបើនឹងរាប់ទិសធំមាន4ទិសធំមាន4បាទទឹះបោតៈសិនទឹះបោតៈសិនបាទតៈសិនគូណាតៈសិនតៈសិនប៉ះចំរាប់មិនប៉ះសិនប៉ះចំរាប់មិនប៉ះចំរាប់មិនមានខុសនឹងក្បួនមានខុសនឹងក្បួនបាទក្បួនទើបដល់ឧត្តរទើប
ដាឧដរអ៊ុតនោះណាអ៊ុតនឹងតអ៊ុតបើគេជ្រើសតែអានមិនប្រកបតែពាក្យវាត្រូវការប្រកបបន្តមិនស្ទួនបន្តមិនស្ទួនកូនចេះកូនចេះមួមមួនកូនចេះមួមមួនទឹះតូច4ទៀតទឹះតូច4ទៀតបាទអាគ្នេនិរដីអាគ្នេនិរដីពីយោបគ្រប់3ពីយោបគ្រប់3កូនរាប់មិនឃ្លាតកូនរាប់មិនឃ្លាតអត់ទេកូនកូនកូនបាទរាប់មិនឃ្លាតហើយមើលកូនរាប់មិនឃ្លាតបាទមួយមួយទៅណាអីសានគ្រប់4អីសានគ្រប់4ដោយខ្ញុំប្រឹងឆ្លៀតអត់ទេកូនដោយខ្ញុំប្រឹងឆ្លៀតដោយខ្ញុំសិក្សាក្មៃឃ្មៀតសិក្សាក្មៃឃ្មៀតតាមលោកទាំង2តាមលោកទាំង2ទាំង2អញ្ចឹងកុំឲ្យខាតពេលច្រើនមកនេះថាពេលវេលាមានតម្លៃកូនណាពេលវេលាមានកំណត់យើងគឺជាអ្នកកំណត់ពេលវេលាអញ្ចឹងដើម្បីប្រើវាមានប្រយោជន៍ចាំឲ្យកូនប្រឹងខ្លួនឯងបានច្រើនលោកគ្រូនាំកូនអានណាតោះកូនអានខ្លួនឯងតែម្ដងទៅលោកគ្រូជួយខ្លះខ្លះសូមមកកូនអានមើលមេសូបបតកាគតិតោះសង្ឃឹមមកអានជាមួយគ្នាម៉ែម៉ែអើយស្ដាប់ខ្ញុំពូកអើយកូនសុំកូនយ៉ាកូននេះអានតើពាក្យកូនឯងអានមិនត្រូវចង់អល់គឺប្រាប់បាទតាមដែលកូនរៀនពុកពៀមម៉ែប្រាប់ថាបើនឹងរាប់ទឹះទឹះធំមាន4បាទយូរទៅកូនអានបានត្រូវអានលឿនណាទឹះទឹះរន្តិនឹងសទឹះណាទឹះបូតាសិនទឹះបូតាសិនបាទបូនឹងពរបស់អានតាបូតែប៉ុណ្ណឹងបូតាក់សិនបូតាក់សិនប៉ះចំរាប់មិនប៉ះចំរាប់មិនមានខុសនឹងក្បួនបាទមិនមានទេមិនមានខុសនឹងក្បួនតោះតើបតោះអានតើបដល់ឧត្តរតើបដល់ឧត្តរបន់បន្តមិនស្ទួនបន្តមិនស្ទួនកូនចេះមួនមួនទឹះតូចមាន4ទីទឹះតូច4ទៀត4ទៀតបាទអាជួយកុំជួយអាគ្នេអាគ្នេនិរដីអាគ្នេនិរដីពីពីយោគ្រប់3ថាពីយោគ្រប់3ពីយោគ្រប់3កូនរាប់មិនឃ្លាតអញឃ្លាតបាទកូនបង្កប់ណាមើលអ៊ីមីណោមិនឆ្លៅណាឆ្លៅវាឃ្លាតតឃ្លាតអីកូនរាប់មិនឃ្លាតអីសានគ្រប់4ដោយខ្ញុំប្រឹងឃ្លាតសិក្សាក្មៃឃ្មៀនតាមលោកទាំង2បាទគុណអស់គ្នាត្រូវតែប្រឹងអានណាមិនថាមេសូតមិនថាចម្រៀងគុណអែបានល្អចាំពាក្យពេចអានហើយទើបគុណច្រៀងទៅវារលូនណាគុណណាឥឡូវអានជាមួយគ្រូម្ដងទៀតណាព្រោះគុណនៅក្បែរនេះក៏អានរៀងតាក់តាក់ដែរអញ្ចឹងទាំងអស់គ្នាក៏ប្រហែលដែរគុណណាចាំប្រឹងប្រែងអានទាំងអស់គ្នាអានជាមួយលោកគ្រូ
មេសូតបតកាជាតិម៉ែឲ្យស្ដាប់ខ្ញុំពុកឲ្យកូនសុំចង់អល់ទីប្រាប់តាមដែលកូនរៀនពុកព្រៀនម៉ែប្រាប់ថាបើនឹងរាប់ប៉ុណ្ណាកូនទីធំមាន4ទីបូទាសិនប៉ះចឹមរាប់មិនមានខោនឹង4ទើបដល់ឧត្តរបន្តមិនស្ទួនកូនចែមួមមួនទីតូច4ទៀតអាគ្នេនិរដីពីយោបគ្រប់3កូនរាប់មិនឃ្លាតអីសានគ្រប់4ដោយខ្ញុំប្រឹងឆ្លៀតសិក្សាថ្មីគ្មាតតាមលោកទាំង2អីចាបងប្អូនមកហាត់សូត្រជាមួយលោកគ្រូគាត់ណាបងប្អូនហាត់សូត្រម្ដងមួយឃ្លាម៉ែអើយស្ដាប់ខ្ញុំម៉ែអើយស្ដាប់ខ្ញុំពុកអើយកូនសុំពុកអើយកូនសុំចង់អល់ទី5ចង់អល់ទី8តាមដែរកូនរៀនតាមដែរកូនរៀនពុកព្រៀនម៉ែប្រាប់ពុកព្រៀនម៉ែប្រាប់ថាបើនឹងរាប់ទឹធំមាន4ទឹធំមាន4ទឹបោតៈសិនទឹបោតៈសិនប៉ះចឹមរាប់មិនប៉ះជាប់រាប់មិនប៉ះចឹមរាប់មិនប៉ះចឹមរាប់មិនមានខុសនឹង4មានខុសនឹង4ទឹដល់ឧត្តរទឹដល់ឧត្តរបន្តមិនស្ទួនបន្តមិនស្ទួនកូនចែមួមួនកូនចែមួមួនទឹតូច4ទៀតទឹតូច4ទៀតអាគ្នេនិរដីអាគ្នេនិរដីពីយោមគ្រប់3ពីយោមគ្រប់3កូនរាប់មិនឃ្លានកូនរាប់មិនឃ្លានអីសានគ្រប់4អីសានដោយខ្ញុំប្រឹងឆ្លៀតដោយខ្ញុំប្រឹងឆ្លៀតសិក្សាថ្មីគ្មាតសិក្សាថ្មីគ្មាតតាមលោកទាំង2តាមលោកទាំង2បាទអរគុណកូនកូនដែលបានហាត់អានណាទាំងអស់គ្នាហាត់អានជាមួយគ្នាឲ្យចេះអានបាទខាងក្រោមនេះគឺគេបង្ហាញពីប្រភពណាដកស្រង់ពីសៀវភៅយើងរៀនអានដែលបានបោះពុម្ពតាំងពីឆ្នាំ1970ពីបាទខ្ញុំគូឃើញអក្សរកហបនឹងគូសំណោះណាបងណាព្រោះតែខ្មែរយើងបានសុខសប្បាយហើយប៉ុន្តែមានរឿងមិនចេះអស់សង្គ្រាមតោះអញ្ចឹងតើយើងរៀនចេះដឹងដើម្បីបញ្ជាសង្គ្រាមបងណាតែមានសក្តីលងងខ្លៅច្រើនឆ្លោះប្រកាន់គ្នាច្រើនសង្គ្រាមចាញ់តបោកគេហ្នឹងជាងជាមួយគ្នាណាបងប្អូនចាប់ដើមអអានពីលើមកបងណាបាទអានពីលើមេរៀនទី20ទៀតមេរៀនកូនចាំចាំអីមេរៀនកូនចាំអំណានចូលសូត្រនៃសូត្រខាងក្រោមមួយឆ្លើយនឹងសំនួរមេសូត្របតកាកតិម៉ែអើយស្ដាប់ខ្ញុំពុកអើយកូនសុំចង់អល់ទី5តាមដែរកូនរៀនពុកព្រៀនម៉ែ5ថាបើនឹងរួមទីធំមាន4
ទិសបូទៈសិនបះចំរាប់មិនមានខំនិងក្បួនទើបដល់ឧត្តរបន្តមិនស្ទួនកូនចេះមួមួនទិសតូចបួនទៀតអាគ្នេនិរដីពីយមក្រុម៣កូនរាប់មិនឃ្លានអីសានគ្រប់៤ដោយខ្ញុំប្រឹងឆ្លៀនសិក្សាថ្មីគ្មានតាមលោកទាំង២អរគុណបងប្អូនទាំងអស់នេះតោះយើងមកហាត់រៀនការរៀនពាក្យណាទាំងអស់គ្នានឹងចេះអានពាក្យទាំងអស់ជាមួយលោកគ្រូលោកគ្រូជាអ្នកណែនាំអានបកបពាក្យនោះណាយើងអត់បានហាត់សរសេរលើក្តារទេចឹងយើងព្រឹងបកបហើយយើងហាត់សរសេរចូលសៀវភៅការរៀនពាក្យការរៀនពាក្យកអំណានពាក្យកអំណានពាក្យបូបូបាទបកថាម៉េចកូនបូអានថាបូបកថាបអូបូនឹងបើរបាទសូមថាមើលបអូបូនឹងបើរបាទតោះអាននឹងបកបអូចាំអីអាននឹងប្រកបបូបអូបូរបាទអូបាទបូបូបាទអានថាបូគាត់ណាបកបអញ្ចឹងក៏តែអានថាបូតាក់សិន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 ណាអានថាតាក់សិនអញ្ចឹងលោកគ្រូបន្ថែមឲ្យកូនឲ្យដឹងណាអញ្ចឹងសាំងយកជាស្រៈបានន័យថាសំលេងរបស់វាអហើយនឹងអហ្នឹងគាត់ណាបាទថាថ្មីសាំងយកវាស្មើនឹងស្រៈអីអត់អាហើយនឹងសអបាទសអបាននេះថាពូអបាទណាដល់ពេលយើងអាចសអតតែជប់ពូអបានតើអតតនឹងកតតអាអញ្ចឹងសាំងយកនឹងមានសំឡេងសអណាកូនណាពូអអញ្ចឹងដល់ពេលពូអវាទៅជាសអណាមែនសអឲ្យសអឲ្យសាពូអសអមិនសអអញ្ចឹងដល់ពេលពូអសអពូអសអដល់ពេលអើសាំងយកហ្នឹងពួកអសំលេងសអដល់ពួកអសំលេងសអអញ្ចឹងតាកណាតើអីនឹងកតាកអញ្ចឹងលោកគ្រូនាំកូនប្រកបណាតើនឹងកតាកតើនឹងកតាកបាទហ្នឹងរបៀបប្រកបគាត់ណាពាក្យជើងសអេសេនឹងណសិនសអេសេណសិនតាកសិនតាកសិនអញ្ចឹងអានមើលតោះអានមើលគុនតាកសិនអានថាតាកសិនបាទតោះប៉ះចឹមចឹងលោកគ្រូនៅគុនអានរបៀបថាអានជាមួយបាលីសំស្ក្រឹតហ្នឹងណាប៉ះចាំគាត់ណាចឹងបបាលីអានថាបប៉ប៉អង្សប៉ះជាចូលអេចេមកចាំប្រកបគុនបនឹងសប៉ះបនសប៉ះជាចូលអេចេមកចាំយកអេចេមកចាំប៉ះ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 ចាំបាទអានថានេះប្រហែលជាពីបុកជើងគាត់ណាប៉ះចាំប៉ះចាំជាងបមកពីពដូចជាបុកជើងពអប៉អង្សប៉ះឧត្តរឧត្តរបាទប្រកបថាម៉េចអ៊ុនឹងតអ៊ុតជាងតនឹងរោអានថាដយើងអានថាខ្លួនឯងដូចបីដែរអញ្ចឹងបីតានថាបីដែរអញ្ចឹងណាតាអ៊ុនឹងតអ៊ុតជាងដរោដអ៊ុតអ៊ុតជាងតរោដឧត្តរឧត្តរណាអានថាអ៊ុតដបាទពៀយប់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 បើអៀពៀយោសាំងយកនឹងបើជាងយោយប់យោសាំងយកនឹងបើជាងយោយប់ពីយប់ឬក៏យោអក់យប់នឹងបើយប់ក៏បានដែរយោអយៈយោបើយប់ហ្នឹងគ្នាអានថាពីយប់អានថា
ពីយប់បាទយកយកយកនឹងបយប់មានបតកមួយយាមបយប់តមួយយប់ហ៎អញ្ចឹងអានថាថ្មីមើលពីយប់អានថាពីយប់បាទល្អណាស់បងប្អូនគ្នាណាប្រងរៃអានឲ្យច្រើនកាន់តែបបាក់កាន់តែប្រឹងយូរទៅយើងនឹងគង់ចេះអានបានណាអានបានរួចបាទយើងប្រឹងបានប្រមាណយកប៉ុណ្ណឹងឲ្យប្រឹងទៀតខពុនយោពាខពុនយោពាបូបូនាមនាមបាទជានាមណាទឺខាងកើតទឺខាងកើតបាទតាក់សិនតាក់សិននាមនាមទឺខាងត្បូងទឺខាងត្បូងអូដអូដនាមនាមទឺខាងជើងទឺខាងជើងបាចឹមបាចឹមនាមនាមទឺខាងលិចទឺខាងលិចបាទគ្រូអានឡើងវិញណាចាំយើងអានចប់ចាំអានឡើងឡើងវិញអានយើងចាកៅបដិស័ព្ទកៅបដិស័ព្ទក្មៃឃ្មៀតក្មៃឃ្មៀតទុយនឹងច្រអូទុយនឹងច្រអូក្មៃឃ្មៀតទុយនឹងច្រអូមួមមួនមួមមួនទុយនឹងទុនជ្រាយទុយនឹងទុនជ្រាយបាទទុនជ្រាយតើនៅតមតាក់មួយទុនចាស់មើលណាមួមមួនទុយនឹងទុនជ្រាយខោវេវៈចនៈស័ព្ទខោវេវៈចនៈស័ព្ទបានខ្លះអានវចនៈស័ព្ទដូចគេអានវើនឹងចូលគេអានវាច់ចឹងវចនៈអានតាមទម្លាប់អានហ្នឹងគាត់ណាវៈចនៈមួយពាក្យមួយព្យាងចនៈស័ព្ទនិងពាក្យប្រឹងយ៉ាងពាក្យប្រឹងបាទប្រអឹប្រឹកប្រឹកងប្រឹងណាប្រឹងប្រឹងប្រឹងខិតខំខិតខំប្រឹងប្រែងប្រឹងប្រែងសង្វាតសង្វាតព្យាយាមព្យាយាមអោហាត់អោហាត់តើខ្លួនអានខ្លួនឯងមើលប្រឹងប្រឹងខិតខំប្រឹងប្រែងសង្វាតព្យាយាមអោអោណាអោសាក់វិញតួអោហាតោះងើសាទីសាស័ព្ទងើសាទីសាស័ព្ទនឹងពាក្យ2នឹងពាក្យ2បាទ2មានរើគឺចំនួន2អត់រើអានឹងនិបាតអានិបាតនេះអាយតនិបាតនេះទៅ2រើ2ទៅ2រើ2បាទព្រោះប្រើ2ខុសគ្នាណាគុណនាមគុណនាមមួយគូបគ្នាមួយគូបគ្នាគឺមួយនឹងមួយគឺមួយនឹងមួយ2 2បាទបើណាមួយនឹងមួយគឺបានជា2មួយហើយមួយទៀតអីបើ E2 បើ E2 នេះបាទនេះបាទអញ្ចឹងនៅ E2 បាននេះថានេះបាទអាយតនិបាតអាយតនិបាតបាទអានិបាតហ្នឹងអាយតនេះបាទអំពីអំពីពីនេះពីនោះពីនេះពីនោះបាទអំពីពីនេះពីនោះនោះឧទាហរណ៍មកពីណាឧទាហរណ៍មកពីណាបាទឧទាហរណ៍មកពីណាអរគុណអញ្ចឹងយើងថ្ងៃហ្នឹងយើងរៀនប្រវត្តិហ្នឹងគាត់ណាអានសូត្រមេសូតហើយនឹងអានការរៀនពាក្យហាត់អានការរៀនពាក្យអញ្ចឹងមុននឹងបញ្ចប់យើងអានការរៀនពាក្យឡើងវិញបាទវគ្គក្រោយយើងជួបគ្នានៅម៉ោងសំនួននិងលំហាត់ចាំអានឡើងវិញកូន1 2 3ចាប់ដើមចាយៀនពាកកអំណានពាកបាទទៀតទៅបោអានថាបោអឺទឹះតាក់តាក់សិនអានថាតាក់សិនមកនេះអានឧត្តរអានថាឧត្តរពាយប់ពាយប់អានថាពាយប់ខគុណយោពាកបោនាមមានទឹះខាងកើតទឹះខាងកើតតាក់តាក់ខាងអត់ប៉ុនចាំមានទឹះខាងត្បូងឧត្តរនាមនាមទឹះទឹះខាងជើង
ប៉ះចំប៉ះចំនាមទៅខាងលិចបាទខាងលិចណាយើងហៅថាលិចតោះកើកើបដិស័កបាទថ្មីគ្មានផ្ទុយនឹងច្រអូមួនមួនមួនទុយនឹងទុនជ្រាយខើខោវេវៈណៈសត្វនឹងពាកប្រឹងប្រឹងខខំប្រឹងប៉ែងស្វាសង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 វាតសងវាតជាយាមជាយាមអើវាតអោគាត់អត់ចំណាំអោស្រាប់វិញទួនៅតែអើនេះតាអោហាត់ណាងើងើវេសៈទីសៈទីសៈសាប់នឹងពាក2បាទ2នឹងរើគុណនាម1គូបគូប1គូបគ្នាគូបគ្នាព្រមមើលអសរច្បាស់មិនចេះទៅមុខគាត់1គូបគ្នាប្រកបណាគឺ1នឹង1 2 2និបាតនិបាតបាទអយតនិបាតអយតនៈនិបាតអំពីពីនេះពីនោះឧទាហរណ៍មកពីណាបាទអរគុណ